ថ្ងៃនេះខ្ញុំកាត់បានប្រយោជន៍តារៃសុន 3 ក្រឿងត្បូងខ្មៅហើយនេះគឺហ្វូលអបសិនពេញហើយសម្រាប់ឡានមួយគ្រឿងនេះគឺថ្មីខាងនេះបងប្អូនអរគុណឡាននេះគឺខ្ញុំកាត់បានពីម្ចាស់ដើមម្ដងគឺឡានទៅជួនមិនបុកប៉ះស្គត់មិនគឺសៀមមួយជុំសាក់លេខមិនលយគឺបញ្ចន់វែងសៀមសាក់លេខខ្ពស់ ហើយបើថាបាទវិញបងប្អូនមើលគឺថ្មីសិនថាលឹកបានបងប្អូនទៅបាទគឺថ្មីខ្លាំងតែខ្លាំងគោអញ្ចឹងតូយតារៃមួយគ្រឿងនេះគឺខ្ញុំធានាជូនទៅលើទឹកថ្នាំគឺស៊ីនទាំងកាំងតែម្ដងបងប្អូនអញ្ចឹងគឺឡានថ្មីថ្មីខ្លាំងមែនតើអ្នកម្ដងគឺមកជុំតែម្ដងហើយតូយតារៃគឺទំនើបណាស់ LED laser ហើយស្អាតទៅស្អាតទាំងក្នុងទាំងក្រៅសម្រាប់ជំនួយគ្រឿងនេះហើយក្លោវិញគឺតិចណាស់បងប្អូនហើយនេះទៅតែប្រើមិនទាន់បានមើលក្លោផងនឹងទៅទៅជាមួយស្វាន់ក្លោជាងយូរទៅឡានទៅធំខ្លាំងក្រុមហ៊ុនឡាយទេបងប្អូនទៅតូយតារៃជំនួយនេះជាងគឺជំនួយជូនទៅលើទឹកថ្នាំអញ្ចឹងគឺឡានថ្មីថ្មីខ្លាំងមែនតើអ្នកនិយាយបងប្អូនអញ្ចឹងក៏មានសម្រាប់អារម្មណ៍ជាមួយតូយតារៃជំនួយនេះ បងប្អូនអាចខលទៅអ្នកដំណងតាមរយៈលេខទូរស័ព្ទ0656 4586 ចាំបងប្អូនមើលគឺថ្មីថ្មីមែនតើសម្រាប់តូយតារ៉ៃមួយគ្រឿងនេះគេហើយលេងកម្រាលជើងមិន VIP ហើយដល់គូគួយទេបងប្អូនអញ្ចឹងមិនមានចំណាប់អារម្មណ៍អាចអញ្ជើញស្រូតស្រូតមកបងប្អូនមើលក្លុកលៀតអីគឺថ្មីយកតែម្ដងគេខ្ចៅខ្ឆងអីគឺជាងគឺឡានទៅនី 100%អីគេលេងហើយអញ្ចឹងបងប្អូនអាចខលតាមរយៈលេខទូរស័ព្ទ0656 4586ប៉ះសិនជាបងប្អូនអរគុណចង់បានរថយន្តក្រឹងនេះយកទៅជិះគឺអត់ខកបំណងបងប្អូនអញ្ចឹងលេខក្លោវាអីទៅតែ 6000 ក្លោជាងឡានថ្មីមែនតើប្លុកម៉ាស៊ីនមិនគឺអេមខ្លាំងណាស់តូយតារ៉ៃហើយវាទំនើបហ្នឹងគេបើស្អាវាមាន sensor មាន blind spot អីអញ្ចឹងកាមេរ៉ាអីបងប្អូនមកគឺច្បាស់ទាំងថ្ងៃទាំងយប់ហ្នឹងគេអញ្ចឹងបើមានចំណាប់អារម្មណ៍អាចអញ្ជើញមកបានហ្
023ដបូលខ្មៅគេចឹងខ្ញុំលក់ធូរធូរដែរទេគេចឹងគឺឲ្យតែមានលេខបូកគឺលក់ឲ្យបងប្អូនតចឹងផ្ទះខ្ញុំនៅចិត្តវត្តក្រាំងធ្នង់បងប្អូនអាចអញ្ជើញមកចឹងគឺខ្ញុំនឹងលក់ជូនព្រាមៗអូខេអរគុណច្រើនជម្រាបលា